ណាទាំងអស់គ្នាចូលរួមជួយម្នាក់មួយម៉ាត់ណាបកប្រែចាប់ពីលើនេះមកបាទបកប្រែចាប់ពីលើនេះក្នុងនេះហើយក្នុងនេះបកទាំងអស់ទៅម្ដងមក តើអ្វីដែលត្រូវពី តើអ្វីដែលត្រូវទៅនឹងការពន្យល់អំពីព័ត៌មានខាងក្រោម ណែចារ៉ាសសយោ ថ្ងៃថ្ងៃច័ន្ទដល់ថ្ងៃសុក្រធ្វើការពីម៉ោង9ដល់ម៉ោង7យប់ថ្ងៃសៅរ៍ធ្វើការដល់ម៉ោង10ដល់ម៉ោង4ល្ងាច ណែ អើយសម្រាប់ថ្ងៃត្រង់ពីម៉ោង2កន្លះដល់ម៉ោង2ថ្ងៃអាទិត្យអត់ធ្វើការទេសម្រាប់ ណែចារ៉ាសសយោ ដល់ថ្ងៃធ្វើការធ្វើការជំអឺពីម៉ោង10ទៅទី2អំឡុងអំឡុងពេលសំអំឡុងពេល ថ្ងៃត្រង់ សម្រាប់ថ្ងៃត្រង់1ម៉ោងអំឡុងពេលសម្រាប់បាន1ម៉ោង ណែ រយៈពេលថ្ងៃត្រង់ ណែ ទី3 ថ្ងៃត្រង់1ម៉ោង អឺចាប់អើយ ចាប់ពីម៉ោង9 នៅអឺដើមសប្តាហ៍ហ្នឹងពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអង្គចូលធ្វើការពីម៉ោង9ព្រឹកដល់ម៉ោង9ល្ងាចលោកគ្រូអាហ្នឹងបើខ្ញុំបកប្រែចង់ថាគឺវាអត់មានឲ្យព្យាបាលនៅឯខាងក្រៅទេត្រូវអត់គ្រូ អឺ គេអារូ មិនខាងក្រៅទេទាំងអស់គ្នាអាកន្លែងនេះ អត់មានការព្យាបាលនៅខាងក្រៅទីពេទ្យទីពេទ្យណាស់ទេ អឺគ្រូគ្រូសូមបញ្ជាក់កន្លែងនេះជូនបន្តិចណាទាំងអស់គ្នាកន្លែងនេះហារូផាកេអបស៊ឹមនីដាឧទាហរណ៍ថាអញ្ចឹងនៅពេលដែលគ្រូបើកអីតេឡេក្រុម Telegram យើងដំបូងទៅគឺអត់ទាន់មានអ្នកចូលទេមែនទេគឺអង្គុយចាំអង្គុយចាំរហូតដល់មានសិស្សម្នាក់ចូលមកគ្រូនិយាយថាអអូនឺលហាក់សេងីហាន់ញងផាកេអបស៊ឹមនីដាណែឬក៏អ៊ីជេហាក់សេងឿនហាន់ញងផាកេអបស៊ឹមនីដាអញ្ចឹងបានន័យថាមានសិស្សម្នាក់ចូលមកហើយស្រាប់តែគ្រូនិយាយពាក្យហ្នឹងតើទាំងអស់គ្នាបកថាម៉េចទៅអ៊ីជេបានន័យថាពេលនេះណាអ៊ីជេហាក់សេងីហាន់ញងផាកេអបស៊ឹមនីដាអ្នកអ្នកទាំងអស់គ្នាបកថាម៉េចកន្លែងហ្នឹងគ្រូអង្គុយចាំសិស្សហើយស្រាប់តែមានយូរមកយូរបានមានសិស្សចូលមកម្នាក់ហើយស្រាប់បើគ្រូនិយាយអញ្ចឹងតើតើអ្នកទាំងអស់គ្នាបកថាម៉េចអ៊ីជេពេលនេះហាក់សេងីសិស្សហាន់ញងផាកេអបស៊ឹមនីដាអញ្ចឹងបានន័យថាពេលនេះគឺមានសិស្សតែម្នាក់គត់តោះនេះដល់ទៅអាកន្លែងនេះគឺដូចគ្នាយ៉ាងដែរហ៊ូជីនីថ្ងៃឈប់សម្រាកហ៊ូជីនីថ្ងៃឈប់សម្រាកហារូមួយថ្ងៃនេះគឺផាកេអបស៊ឹមនីដាគឺជាទម្រង់ផាកេអបស៊ឹមនីដាវាមានន័យដូចគ្រូនិយាយមិញអញ្ចឹងគឺមានតែម្នាក់គត់អញ្ចឹងបើសិនជាចូលនៅក្នុងន័យនេះគឺបានន័យថាថ្ងៃឈប់សម្រាកគឺមានតែមួយថ្ងៃគត់បាទអញ្ចឹងណាតោះនេះតោះណាណាអញ្ចឹងទាំងអស់គ្នាចេះប្រើពាក្យមានតែមួយគត់បាទចេះប្រើពាក្យថាមានតែមួយគត់អញ្ចឹងណាមានស្អីតែប៉ុណ្្នឹងគត់អត់មានអីផ្សេងក្រៅពីហ្នឹងណានេះហារូមួយផាកេក្រៅក្រៅអីក្រៅក្រៅតែ2ហើយអបស៊ឹមនីដាអត់មានអបស៊ឹមនីដាមិនអត់មានមិនអញ្ចឹងណាបានន័យថា1ណាក្រៅ2ហើយអត់មានអញ្ចឹងបានន័យថាអត់មានក្រៅពី1នឹងទេអត់មានក្រៅពី1នឹងទេអញ្ចឹងបានន័យថាមានតែ1នឹងទេបាទទាំងអស់នេះចេះប្រើពាក្យហ្នឹងណាអញ្ចឹងបានថាអឺអើយខ្យូស៊ីរេសនឿនហាក់សេងហាន់ញងផាកេអ៊ីសូយ៉ូនៅក្នុងថ្នាក់រៀនមានតែសិស្សតែម្នាក់គត់បាទអញ្ចឹងពាក្យថាមានតែម្នាក់គត់មានតែអ្វីមួយហ្នឹងគឺគេប្រើម៉ូម៉ូម៉ូផាកេអបស៊ឹមនីដាគេអត់ប្រើម៉ូម៉ូម៉ូផាកេអ៊ីស៊ឹមនីដាណាគេអត់ប្រើអញ្ចឹងណាខុសហ៎បាទបានន័យថាអត់មានអ្វីផ្សេងក្រៅតែពីអាមួយនោះទេអញ្ចឹងបានន័យថាមានតែមួយនោះគត់បាទអញ្ចឹងទាំងអស់គ្នាចេះពាក្យនឹងមួយទៀតទៅបាទពាក្យស្រួលពាក្យងាយស្រួល easy easy អញ្ចឹងបានន័យថាមន្ទីរពេទ្យរបស់ពួកយើងថ្ងៃសម្រាកគឺមានតែមួយថ្ងៃគត់បាទអញ្ចឹងណា អូខេណែឆារ៉ាសុតសូយ៉ូយូរ៉ូពូនជូខាហេយ៉ូតាចុងតាពឿនញ៉ាត់ប៉ុននិមនីកា លេខ4នឹងឯងលោកគ្រូ លេខ4ហ្នឹង ចាពួកឲ្យខ្លាប់ខ្លាំងមួយថ្ងៃលោកគ្រូឥឡូវឥឡូវវាខ្សក់ខុសទាំងអស់ ឥឡូវអត់ថៅទេគ្រូត្រូវតែលេខ4ហ្នឹងមួយគត់ អូខេបានន័យថាយើងច្បាស់តែលេខ4ហ្នឹងមួយណាយើងមើលតាមនេះមកណាតាអូខេអញ្ចឹងគ្រូគ្រូបកលំអិតជូនទាំងអស់ណាបាទព្រោះគ្រូអត់ដែលចោលទេគឺបកទាំងអស់ជូនសិស្សអញ្ចឹងអឺថាអឹមអាណែមូណែតែហាន់សុំខ្ញុំរោម៉ាត់នឿនកូតសឿនមកអត់សឿននីកាបានន័យថាម៉េចទៅបាទនេះយើងបកហើយហ្នឹងមិញណាបានន័យថាអឺតើអ្វីទៅដែលត្រឹមត្រូវទៅតាមការពន្យល់ស្ដីអំពីព័ត៌មានខាងក្រោមនេះបាទស្ដីអំពីព័ត៌មានខាងក្រោមនេះអញ្ចឹងគឺជាព័ត៌មានអីគេអ៊ូរីព្យ៉ងវ៉ុនឈិនយ៉ូអានណែបានន័យថាព័ត៌មាននៃការព្យាបាលរបស់មន្ទីរពេទ្យមន្ទីរពេទ្យអ៊ូរីអញ្ចឹងគេមានវលយូអ៊ីលរហូតដល់គ្រុមយូអ៊ីលបាទម៉ោង9ព្រឹកដល់ម៉ោង7យប់ហ៎19ម៉ោង7ណាហើយទាំងអស់គ្នាគួរចេះអាលេខហ្នឹងឲ្យច្បាស់ដែរណាអាលេខម៉ោងនេះអាលេខម៉ោងម៉ោងម៉ោង10 12 13 14 15 16 17 18 19ហ្នឹងគឺនៅពេលប្រឡងគេមានចេញអញ្ចឹងអញ្ចឹងអ្នកប្រឡងមុនមុនធ្លាប់មានចេញហ៎អាហ្នឹងតែយើងចេះអត់ច្បាស់យើងរកចម្លើយអត់ឃើញដែរណាព្រោះមកនេះគឺគេដូរអីគេដូរនៅនេះគេដាក់ផ្សេងមកនេះគេដាក់ផ្សឹងបាទអញ្ចឹងធូយូអ៊ីលថ្ងៃសៅរ៍គឺម៉ោង10ដល់ម៉ោង16បាទយល់ស៊ីទទួលនឹងណេស៊ីបាទហើយឈុំស៊ីមស៊ីកានម៉ោងអាហារថ្ងៃត្រង់វិញគឺយរ៉ាន់ស៊ី30ពូនប៊ូថបាទធូស៊ីកាជីរហូតដល់ម៉ោង2ម៉ោង12កន្លះដល់ម៉ោង2ហើយអ៊ីលយូរឿននៅថ្ងៃនេះវិញនៅថ្ងៃអាទិត្យវិញស៊ីមនីដាបានន័យថាសម្រាកអញ្ចឹងថ្ងៃអាទិត្យគេសម្រាកអូខេអញ្ចឹងព្យងអ៊ីរេនឿនបាទអើយយល់ស៊ីប៊ូថយល់ស៊ីប៊ូថមុននឿលយមនីដាបាទអឺនៅថ្ងៃធ្វើការធម្មតាហ្នឹងគឺយើងបើកទ្វារចាប់ពីម៉ោង10ព្រឹកឡើងទៅបាទដូចជាមិនត្រូវទេមែនទេបាទអត់មានម៉ោងធ្វើការធម្មតាបើកម៉ោង10ព្រឹកឡើងទៅទេអញ្ចឹងអាហ្នឹងខុសមួយបាទខុសមួយហើយអឺឈុំស៊ីមស៊ីកានឿនបាទហាន់ស៊ីកានដុងអានអ៊ីស៊ឺនីដាអញ្ចឹងបានន័យថាម៉ោងអាហារថ្ងៃត្រង់គឺរយៈពេល1ម៉ោងបាទអញ្ចឹងមិនមែនទេនេះម៉ោងអាហារថ្ងៃត្រង់មិនមែន1ម៉ោងទេណាអាហ្នឹងខុសមួយទៀតហើយបាទតាខុសពីរណាអ3ប៉ុនតាព្យងអ៊ីរេនឿនអូឆុនអាហូបស៊ីប៊ូថអូហ៊ូអាហូបស៊ីកាជីអ៊ីមនីអ៊ីមនីដាអញ្ចឹងបានន័យថាថ្ងៃធ្វើការធម្មតាគឺចាប់ពីម៉ោង9ព្រឹករហូតទៅដល់ម៉ោង9រសៀលម៉ោង9ល្ងាចម៉ោង9រសៀលហើយម៉ោង9ល្ងាចម៉ោង9យប់ណា9ព្រឹក9យប់បាទអញ្ចឹងវាអត់មាន9ព្រឹក9យប់ទេបាទអត់ត្រូវទេអញ្ចឹងចម្លើយដែលត្រូវគឺជាចម្លើយដែលយើងបកមិញហ្នឹងហើយទាំងអស់គ្នាណាបាទអូបកែណាជ្រើសរើសចម្លើយណាបាទឆារ៉ាសុតសូយ៉ូយូរ៉ូប៊ូណែក្រេសូចុងតាប៊ឺនសាប៉ុនអ៊ីមីដាអញ្ចឹងបានន័យថាគឺគេសម្រាប់តែថ្ងៃនេះមួយទេនេះណាមន្ទីរពេទ្យរបស់យើងហ្នឹងគឺថ្ងៃសម្រាប់មានតែមួយថ្ងៃគត់គឺថ្ងៃអាទិត្យវ៉ាវឆារ៉ាសុតសូយ៉ូណែតាកម៉ាត់ចាយ៉ូណាតាកម៉ាត់ចាយ៉ូអូខេជូខាយ៉ូយូរ៉ូប៊ូនណែអឺ우리 수업은 여기까지 하겠습니다អញ្ចឹងយើង slash ត្រឹមប៉ុណ្្នឹងសិនសម្រាប់ថ្ងៃនេះទាំងអស់គ្នាណា បាទលោកគ្រូ អូខេណាអើយ오늘도 수고하셨습니다 내일 같은 시간에 또 만나요 여러분 ណែសោះនេះ 네 잘 자요 រាត្រីសួស្តី កាសាមីដាសោះនេះ 네.